ាទសួស្តីបងប្អូនបាទនេះជួបជាមួយខ្ញុំការរីវីវរថយន្តចូលថ្មីស្តុកមួយគ្រឿងទៀតបាទនៅក្នុងមុខខ្ញុំនេះគឺ Camry 04 Limited Edition បាទពណ៌សកំមៃបាទបាទប្រភេទនេះប្រភេទសកំមៃប្រភេទតាមស្អាតហ្នឹងគាត់ដាក់លេងតុបតែងហើយបាទវាយ៉ាងបាទពណ៌នេះគឺពណ៌សកំមៃណាបាទពណ៌សកំមៃកាលានេះមានកាមេរ៉ាក្រោយនោះគឺប្រភេទក្នុងលឿងបាទពុកកពុកស្បែកហ្នឹងបងតាពុកស្បែកក្នុងលឿងបាទមានទីទីមានកាមេរ៉ាក្រោយតាមានពង8ហ្នឹងបងនេះបាទពង8បាទស្បែកក្រោយឆ្លាក់ពង8ឯកជនជានឹងទេលេបានបងប្អូនបាទបាទហើយបញ្ជាក់បងប្អូនដែរឡាននេះគឺមិនធ្លាប់កែកែកែអីទេបាទបាទបាទក្រោយថ្មីស្អាតតែម្ដងបងបាទបាទ
ចឹងបាទកងចានគឺថ្មីបាទតែគាត់ចាប់ប្រមាណចាក់ទៅបាទ